ស وم ក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតអ្នកស្រីត្រីដាណាបានជួលតារាជើងចាស់ពីរឌួងដែលខ្វះខាតនោះហើយគឺម៉ៃនឿននិងម៉ៃរ៉ូហើយលោកស្រីជួលម្នាក់5000ដុល្លារ នៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2021នេះគេបានឃើញអ្នកស្រីត្រីដាណាបង្ហោះរូបភាពជាច្រើនបង្ហាញឲ្យឃើញថាអ្នកស្រីបានជួបផ្ទាល់ជាមួយនឹងតារាសម្តែងជើងចាស់ដែលគេស្គាល់ថាមានឈ្មោះម៉ៃនឿននិងម៉ៃរ៉ូដែលគាត់ប៉តិមានជីវភាពខ្វះខាតខ្លាំងរហូតចាក់ចិញ្ចីសន្លប់ទៅប្រកបការងារផ្សេងផ្សេងក្នុងនោះអ្នកស្រីត្រីដាណាបានសរសេរប្រាប់រៀបរាប់ឲ្យដឹងថា អ្នកមីងទាំងពីរជាតារាសម្ដែងជើងចាស់គេស្គាល់ថាម៉ៃនឿននិងម៉ៃរ៉ូខ្ញុំអត់ដឹងថាគាត់លំបាក់ទេតើបឃើញព័រមីនថ្មីថ្មីនេះឃើញអ្នកមីងរ៉ូទៅបួសเติបឆ្ងល់ឥឡូវបានជួបគាត់ទាំងពីរផ្ទាល់ហើយអ្នកមីងទាំងពីរថាគ្រុបគ្នាយល់ច្រឡំមានអ្នកជួយគាត់តែតាមពិតគឺមិនមែនដោយគេកទេអ្នកមីងកំពុងជួបការលំបាក់នៅជុំប្រាក់គេផង ដើម្បីសម្រាលការលំបាកនាងខ្ញុំជួលគាត់ម្នាក់5000ដុល្លារទុកជាតុនទៅថ្ងៃក្រោយនិងសងអាស្រមមួយជួននៅខេត្តឧដ ोम មានជ័យទុកគ្រាន់គាត់ទៅសម្រាកអ្នកមីងរស់ថាចង់មានមុខរបរលក់កាហ្វេភីសាវិលទៅជីវិតស្ងប់ស្ងាត់ដូចពីមុនវិញអញ្ចឹងនាងខ្ញុំនិងស្វាមីក៏និយាយគ្នា ជួយថ្លៃជួលផ្ទះ2ឆ្នាំដល់គាត់ដើម្បីត្រួតត្រងរបបថ្មីនេះអ្នកមីងទាំងពីរក៏សូមប្រកាសដល់អ្នកថតរឿងឬចម្រៀងផ្សេងផ្សេងចង់ហៅថតអ្នកមីងរីករាយថតណាស់ព្រោះដើម្បីកម្ RAI ផ្គត់ផ្គង់ជីវភាពកុំយល់ចរឡំថាអ្នកមីងធូធាឈប់ថតអីគឺអ្នកមីងកំពុងជួបការលំបាកកំពុងខ្វះខាន ត្រូវការបងប្អូនផ្ដល់ការងារដោយពីមុនសូមបងប្អូនផលិតកម្មផ្សេងៗជួយហៅអ្នកមីងថត់ផងក្រោយពីឃើញបែបនេះមហាជនជាច្រើនសម្ដែងការត្រេកអរចំពោះអ្នកមីងទាំងពីរដែលទទួលបានថវិការហូតដល់5000ដុល្លារដើម្បីធ្វើជាទុនរកស៊ីនិងសម្រាប់ផ្គត់ផ្គង់គ្រួសារចាប៉ិតជាគូឲ្យសរសើរខ្លាំងណាស់ អ្នកស្រីត្រីដាណាបានជួលថាវិការដល់ម៉ៃនឿននិងម៉ៃរុសដែលជាតារាសម្ដែងជើងចាស់កំពុងខ្វះខាត។ដល់ពីមុនមកល្បីមានអ្នកជួយហើយតែជីវភាពរបស់គាត់នៅតែខ្វះខាតដដែល។អ្នកស្រីត្រីដាណាសម្រេចចិត្តជួលរហូតដល់5000ដុល្លារឯណោះពិតជាចិត្តបន់ខ្លាំងណាស់។ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ។ សូមជួយ subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា